គីមតាវនឹងទៅទស្សនាសួនសត្វរបស់លោកមុងរធីបាទគីមតាវធ្វើដៃសញ្ញោដល់ទំនិកជនមួយមកកំសាន្តទៅលេងសួនសត្វរបស់លោកអកញ៉ាមុងរធីដាក់ញ៉ាំតិចមក